បានអីញ៉ាំបានអីបានអីញ៉ាំចសក់បានអីចលក់បើបាក់ទេណាមាត់ភ័ក្រគេមាត់ភ័ក្រគេញ៉ាំចសក់ជុំគ្នាមកញ៉ាំញ៉ាំមើលញ៉ាំមិនស្លឹកញ៉ាំបានដងហើយ2ដង2ដងអាកាលនោះ1និង2អើចុះខាងនេះស្លឹកញ៉ាំបានដង2ដងដែរ2ដងដែរមានរសជាតិយ៉ាងម៉េចដែរញ៉ាញ់បាត់កោបសក់ដែរហើយបំបាត់កោបសក់ដែរហើយកំដរអារម្មណ៍ហ្មងសុបាយញ៉ាំសុបាយលេងមែនណាអត់ឈឺពោះទេអត់ទេបាទឆ្ងាញ់មែនញ៉ាំទៀតអឺសក់ជ្រលក់អំបិលបាទចាអរគុណច្រើនណាបាយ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 សិនមកបាយបាយ